Bah, c'est une vraie chose. Après, il m'attaque. On pense à l'âge, l'homme d'aller comme des trucs à venir. L'année de coup, mais l'homme d'âge, l'homme d'aller comme des trucs à venir. L'année de coup, mais l'homme d'âge, moi, d'être ton d'être adopté, car qu'elle m'a limite. Déjà, limite de sa aile, voyez, que l'homme est trop bon, non. Bon, non, non, non. Et que l'adopté, être bon, moi, le, et être bon, non, bon. Déjà, moi, le bas, frère, le. ចាំមកឡើងដល់ស្រែនឹងគឺត្រូវជំនួសរ៉ូរីសិនអញ្ចឹងជំនួសអឺណាំចូលក្នុងឡាក់អីទេគឺស្មើនឹងបានបុកអណ្ណានេះបុកអណ្ណាអញ្ចឹងអាក្រមបុកអណ្ណានដែររីអណ្ណាំលើអណ្ណាអញ្ចឹងយីបានរីអណ្ណាំលើអណ្ណាសាប់ស្ក្រាបអញ្ចឹងរីអណ្ណាំលើអណ្ណាអញ្ចឹងកាលណាទីអណ្ណាំលើអណ្ណាអញ្ចឹងយីត្រូវទេញរក ដែលក្រេដែលខ្ពស់ជាងគេហើយយើងសម្រួលគ្នាចោលអញ្ចឹងដែលក្រេដែលខ្ពស់ជាងគេនៃភាគយកគឺស្មើនឹងបានគឺឯកាក្រេដែលក្រេដែលខ្ពស់ជាងគេនៃភាគបែងគឺពីរអីអញ្ចឹងយើងសម្រួលចោលទៅអានេះសល់ស្មើនេះទៅរកបូកដកអណ្ណំនៃទឹកអានេះសល់តិចអានេះសល់ពីរអញ្ចឹងអញ្ចឹងកាលណាយើងចំនួនទៅស្មើបានទៀត នៅអណ្ណំបុកអណ្ណំចូលវាស្មើនឹងបុកអណ្ណំដងណាស់នៅដកអណ្ណំចូលវាស្មើដកអណ្ណំដងអញ្ចឹងចំណោយរបស់វាគឺស្មើនឹងបុកដកអណ្ណំអញ្ចឹងលំហាត់អេរបស់យើងគឺស្មើនឹងប៉ុនណាអញ្ចឹងឥឡូវយើងចូលដល់ការដោះស្រាយរបស់ចំណោយនៃលីមីតអីទៅរកសូន្យនៃលំហាត់ប៊ីអញ្ចឹងប៊ីរបស់យើងគេឲ្យស្មើមួយដកគោអូអិច លឺសំនេះក្រេសំនេះក្រេអិចអញ្ចឹងរៀងរបស់វាគឺរៀងសូនលឺសូនបាទអាចារ្យនឹងនិយាយអិចសូនចូលចំណែកអិចទៅគឺអានេះអិចកូសូនតាមមូលនេះសៀងសូនគឺស្មើសូនបាទអញ្ចឹងគឺលឺនៃការដោះស្រាយគឺយើងត្រូវគុណសំស្រះនៃពីយកអញ្ចឹងគុណសំស្រះមកគឺស្មើបាទ1 + 1 = 0 កតាឲ្យមួយបូកនឹងកូនអិចអញ្ចឹងកណាពីយកគុណនឹងប៉ុណ្ណឹងគេបែកគុណនឹងប៉ុណ្ណឹងចាំគឺអានេះវាចូលទេអាចនឹងឃើញគឺចូលរៀងអាដកបេកតាបូកបេស្មើអាក្រេដកបេក្រេអញ្ចឹងកណាពីយកគុណនឹងប៉ុណ្ណឹងគឺបែកគុណនឹងប៉ុណ្ណឹងដែរអញ្ចឹងមួយបូកនឹងកូនគូអិចបាទស្មើប៉ុណ្ណឹងចាំឥឡូវដាក់សេវនេះទៀតមក ចំណុចនេះរកសូន្យនៃអានេះវាចូលរីអាក្រេដកបេក្រេបានមួយក្រេដកគូក្រេអិចបណ្ណានេះសិនីក្រេអិចកតាមួយបូកគូបូកបូកគូអិចបណ្ណាចានេះវាចូលរីមួយដកគូក្រេអិចវាស្មើនឹង sin kere chẳng biết mà lần thì mình ấy cứ đờ rộp buộc đó ở cần rộp số này này xin xin như kere kere ở chẳng biết xin như kere ở đôi kia cả ta ở mũi buộc nâng cốt chẳng biết xin buộc kia bán chẳng biết lời sao nhắn anh ấy riêng bài trong đi kia đấy cứ đã mà vô tầm đoàn chẳng lưu sao mùi bình thường សាមួយអានេះសាមអញ្ចឹងចំនួនឡៃសូននៅក្នុងអិចទៅគឺស្មើនេះកូសូនតាមមួយមួយបូកមួយស្មើពីរអញ្ចឹងមានតែមួយពីរអញ្ចឹងចំណោយរបស់វាគឺស្មើនឹងមួយពីរពីរបាទសំខាន់សូមចប់នៅលីមីតនេះក្រុមនេះ